Assalamu alaikum ខ្ញុំ ឈ្មោះ រវី មក ពី រាជធានី ភ្នំ ពេញ ខ្ញុំ ជា សមាជិក ការ រំលឹក សម្រាប់ ខ្មែរ អ៊ីស្លាម នៅ ក្នុង ឱកាស បុណ្យ រយៈ អាយុ ខាង មុខ នេះ សូម ជូន ពរ ឲ្យ បង ប្អូន មាន សុភ មង្គល គ្រប់ ក្រុម គ្រួសារ ពី អល់ឡោះ ស៊ុបហានាហ៊ូ វ៉ តាអាឡា អ៊ីនសាអល់ឡោះ អ៊ីដុន មូបារ៉ាក Assalamu alaikum ខ្ញុំ ឈ្មោះ អាប់ឌុល កយូម មូហាំម៉ាត់ ខ្ញុំ មក ពី ខេត្ត តាកែវ ខ្ញុំ ជា សមាជិក ការ រំលឹក សម្រាប់ ខ្មែរ អ៊ីស្លាម ក្នុង ឱកាស បុណ្យ រយៈ អាយុ ខាង មុខ នេះ ខ្ញុំសូមជូនពរឲ្យបងប្អូនទាំងអស់ទទួលបានសុខសន្តិភាពនិងសេចក្តីមង្គលគ្រប់គ្រប់គ្នាអ៊ីដមូបារ៉ាក Assalamu alaikum ning khnyom Maria ning khnyom che rak ruon nou ti krong Phnom Penh ning khnyom keu che samachak ka romlek samrap khmae Islam ning khnyom som chun po oy bong bon tang os min sukhamukol tang os khnia Eid Mubarak Assalamu alaikum ning khnyom Raka ma pi khai Phosat ning khnyom keu che samachak krom nei ka romlek samrap khmae Islam akon nei tang os khnia dai thveu ka kontrol phek ning khnyom chun po nei tang os khnia nei thngai bon raya haji tu ban sok slam ma pi Allah subhanahu wa ta'ala នឹង ទទួល បាន ស្វាគមន៍ អង្គរ អស់ គ្នា ក្នុង គ្រួសារ Aiden Mubarak Assalamu alaikum អ្នក ខ្ញុំ បុរ Ibrahim ជា អ្នក រស់ នៅ ទី ក្រុង ភ្នំ ពេញ ខ្ញុំ ជា សមាជិក ការ រំលឹក សម័ក ខ្មែរ អ៊ីស្លាម ជូន ពរ អ្នក ទាំង អស់ គ្នា ធ្វើ ដំណើរ ប្រកប ដោយ សុវត្ថិភាព Eid Mubarak Assalamu alaikum អ្នក ខ្ញុំ ឈ្មោះ Kazima មក ពី ខេត្ត កំពង់ ធំ អ្នក ខ្ញុំ ជា សមាជិក នៃ ការ រំលឹក សម្រាប់ ខ្មែរ អ៊ីស្លាម អ្នក ខ្ញុំ សូម ជូន ពរ ឲ្យ បង ប្អូន ទាំង អស់ ទទួល បានរ៉ហ្មាត បារកាត ពី អល់ឡោះ តាអាឡា នៅ ថ្ងៃ រយៈ ហាជី ខាង មុខ ទាំង អស់ គ្នា អ៊ីនសា អល់ឡោះ អៃ មូបារ៉ាក អស្សាឡាមុ អាឡៃគុម នេះ ខ្ញុំ ឈ្មោះ សាគីណា សាគ្រីយ៉ា មក ពី ខេត្ត កោះកុង ជា សមាជិក ការ រំលឹក សម្រាប់ ខ្មែរ អ៊ីស្លាម អរគុណ សម្រាប់ ការ control page របស់ យើង ខ្ញុំ សូម ជូន ពរ ឲ្យ អ្នក ទាំង អស់ គ្នា មាន តែ ភាព សប្បាយ រីករាយ នៅ ក្នុង ថ្ងៃ រយៈ ហាជី អ៊ីត មូបារ៉ាក Assalamu alaikum warahmatullahi wabarakatuh ខ្ញុំ បាទ យន រ៉ហ៊ីម មក ពី ខេត្ត កំពង់ ឆ្នាំង ខ្ញុំ ជា សមាជិក នៃ page រំលឹក ខ្មែរ អ៊ីស្លាម ហើយ សូម ជូន ពរ ឲ្យ មាន ជីវិត សុខ សប្បាយ រីករាយ ក្នុង រយៈ ហាជី នេះ អ៊ីត មូបារ៉ាក Assalamu alaikum